សូមស្វាគមន៍បងប្អូនទាំងអស់គ្នាហើយសូមត្រឡប់មកសិក្សាជាមួយនឹងអត្ថបទបន្តរបស់ teacher នៅថ្ងៃនេះ teacher នឹងលើកយកអត្ថបទមួយទាក់ទងជាមួយនឹង moral story ដែលយើងនិយាយទាក់ទងជាមួយនឹងរឿងអប់រំអញ្ចឹងប្រហែលជាបងប្អូនទាំងអស់គ្នាធ្លាប់អានសាច់រឿងអប់រំមួយចំនួននោះហើយអញ្ចឹងសម្រាប់រឿងអប់រំរបស់យើងគឺមានចំណងជើងថា The Cat and the Fox សត្វឆ្មានិងសត្វកញ្ជ្រោងThe cat and the fox តោះប្រសិនបើចង់ដឹងថាតើសាច់រឿងនោះវាមានអត្ថន័យយ៉ាងណាវាអប់រំយើងយ៉ាងណាតោះទៅអានអត្ថបទនោះទាំងអស់គ្នាប៉ុន្តែមុននឹងចូលអានអត្ថបទ teacher បង្ហាញអំពីពាក្យពិបាកចំនួន3ទំព័រជាមុនសិនអញ្ចឹងទំព័រទី1សូមបងប្អូនទាំងអស់គ្នាតាមដាននៅទំព័រទី1ហើយចម្លងចូលសៀវភៅនៅពេលដែលចូលទំព័រទី2ក៏សិក្សាដូចទំព័រទី1ដែរអញ្ចឹងបងប្អូនត្រូវកំណត់ចំណាំពាក្យទាំងអស់នេះមុននឹងអានអត្ថបទនេះបានតោះឥឡូវយើងចូលទៅមើលពាក្យដំបូងរបស់យើងគឺពាក្យថា argue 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 គឺមានន័យថាឆ្លោះគ្នាឬមួយក៏បង្កចំនួនពាក្យបន្ទាប់គឺ smarter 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 ហ្នឹងគឺមកពីពាក្យថា smart smart ហ្នឹងមានន័យថាដែលឆ្លាតអញ្ចឹងណាមនុស្សឆ្លាតគឺគេច្រើនតែប្រើពាក្យថា smart ប៉ុន្តែពាក្យមួយនេះគឺ smarter ពាក្យបន្តគឺ boast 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 ហ្នឹងគឺមានន័យថានិយាយអួតអួតក្តែងក្តែងអីចឹងទៅអញ្ចឹងភាសាអង់គ្លេសគេថា boast ឥឡូវពាក្យបន្តគឺ trick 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 ហ្នឹងគឺការប្រើប្រាស់ល្បិចឬមួយក៏យើងនិយាយថាជាល្បិចឧបាយកលអីផ្សេងផ្សេងពាក្យបន្តគឺពាក្យ jump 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 ហ្នឹងគឺលោត swing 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 ហ្នឹងគឺយោល new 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 ថ្នាក់ពាក្យវាគឺជាកិរិយាសព្ទប៉ុន្តែកិរិយាសព្ទមួយនេះគឺនៅក្នុងអតីតកាលអញ្ចឹងមានអត្ថន័យថាបានដឹងអញ្ចឹងកិរិយាសព្ទដើមរបស់វានឹងគឺពាក្យថា know know អញ្ចឹងកិរិយាសព្ទមួយនេះគឺ new បានដឹងហើយពាក្យបន្តទៀតគឺពាក្យ climb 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 នឹងមានន័យថាឡើងឥឡូវយើងមើលឧទាហរណ៍បន្តិចគេដាក់ថា climb up the tree climb up the tree climb up the tree នឹងគឺមានន័យថាឡើងដើមឈើអញ្ចឹងនៅក្នុង vocabulary ទី1សូមបងប្អូនទាំងអស់គ្នាតាមដានវាយ៉ាងយកចិត្តទុកដាក់ទម្រាំតែយើងចូលទៅដល់ vocabulary ទំព័រទី2តោះម្ដងទៀត argue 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 smarter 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 boast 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 trick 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 jump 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 swing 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 new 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 no no climb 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 up the tree climb up the tree អូខេតោះឥឡូវយើងនឹងបន្តចូលទៅកាន់ vocabulary នៅក្នុងទំព័រទី2ទាំងអស់គ្នាតោះឥឡូវមើលពាក្យទី1នៅក្នុងទំព័រទី2គឺ sound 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 សំឡេងពាក្យបន្តគឺពាក្យថា hunter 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 ហ្នឹងគឺព្រានឬមួយក៏អ្នកប្រមាញ់ពាក្យបន្តគឺពាក្យថា quickly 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 យ៉ាងលឿន near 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 ដែលនៅជិត try try
try try ហ្នឹងគឺមានន័យថាព្យាយាមពាក្យបន្តគឺពាក្យថា none ហ្នឹងគឺគ្មានឬមួយក៏មានន័យថាទទេពាក្យចុងក្រោយនៅក្នុងទំព័រទី2គឺពាក្យ soon តោះឥឡូវតាមដានបន្តទៀតគឺ sound hunter quickly near try none soon អូខេតោះបងប្អូនទាំងអស់គ្នាសូមយកចិត្តទុកដាក់នៅក្នុង vocabulary ទំព័រទី2ឥឡូវយើងចូលមកដល់ vocabulary ទំព័រទី3ទាំងអស់គ្នាតោះពាក្យដំបូងគឺពាក្យថា catch គឺជាកិរិយាសព្ទដើមប៉ុន្តែកិរិយាសព្ទដែលប្រើប្រាស់នៅក្នុងអតីតកាលនោះគឺពាក្យថា catch អញ្ចឹងពាក្យ catch នេះគឺស្មើនឹងបានចាប់ប៉ុន្តែពាក្យ catch គឺស្មើនឹងពាក្យថាចាប់ him គឺជា object pronoun វាគឺជាសព្វនាមដែលប្រើប្រាស់នៅក្នុងជាទូនទីជាកម្មបទបកប្រែថាគាត់ប៉ុន្តែនៅក្នុងន័យនេះគឺជំនួសឲ្យតួអង្គសត្វអញ្ចឹងយើងបកប្រែថាវាវិញ capability មានន័យថាសមត្ថភាព beyond គឺហួសពីឬមួយក៏លើសពីឥឡូវឧទាហរណ៍គេនិយាយថាbeyond your capability ហួសពីសមត្ថភាពហើយអូខេតពាក្យបន្តគឺពាក្យ while នឹងខណៈពេលឬមួយក៏កំឡុងពេលណាមួយពាក្យបន្តទៀតគឺពាក្យ heard គឺជាកិរិយាសព្ទនៅក្នុងអតីតកាលមានន័យថាបានឮដោយសារតែកិរិយាសព្ទទម្រង់ដើមរបស់យើងគឺពាក្យ hear អូខេពាក្យចុងក្រោយគឺពាក្យ gunshot gun ហ្នឹងបើសិនបើយើងគិតទៅគឺបកប្រែថាកាំភ្លើងដល់ពេល shot ហ្នឹងបាញ់កាំភ្លើងប៉ុន្តែនៅក្នុងនេះគឺថ្នាក់ពាក្យវាគឺជា noun យើងបកប្រែថាសូរកាំភ្លើងឬក៏ snow កាំភ្លើងតោះឥឡូវមកតាមដានអានជាមួយ teacher ម្ដងទៀត catch him capability beyond while heard hear gunshot ឥឡូវយើងមកចូលមកដល់បញ្ចប់អំពី vocabulary ទាំង3ទំព័ររបស់យើងហើយសូមបងប្អូនតាមដានយកចិត្តទុកដាក់ហើយក៏ចម្លងវាចូលទៅក្នុងសៀវភៅគណៈពេលនេះដែរយើងនាំគ្នាចូលទៅអានអត្ថបទយើងអំពី topic មួយគឺគេនិយាយអំពី the cat and the fox ចឹងតើបងប្អូនចាប់អារម្មណ៍ទេតើ cat នឹងសត្វអីដែរហើយ fox នឹងសត្វអីដែរបាទនេះនៅពេលដែលបងប្អូនចូលមកអានអត្ថបទបងប្អូនមើលរូបភាពនេះគេហៅថា hunter គឺអ្នកប្រមាញ់ហើយគាត់កាន់អីគេកាន់កំភ្លើងភាសាអង់គ្លេសគឺគេហៅថា gun ហើយសត្វមួយដែលនៅលើដើមឈើនេះគឺគេហៅ cat ហើយសត្វដែលនៅក្នុងទ្រុងមួយនេះគឺគេហៅថា fox តោះឥឡូវយើងទៅអានតម្លៃអប់រំនៃរឿងហ្នឹងថាគេចង់បរៀនយើងពីអីប៉ុន្តែដំណាក់កាលដំបូងទៅអានភាសាអង់គ្លេសជាមុនសិន A cat and a fox were good friends. One day they argued as to who was smarter.
The fox boasted, I know many tricks. I can jump, I can dance, I can stand on my two legs, I can swing on my one leg, etc. The cat knew only one trick. Example, to climb up a tree. While they were arguing, they heard gunshots and the sounds of hunters. The cat quickly climbs up the tree nearby, while the fox tried all his tricks. But none of these tricks work, and the hunter soon caught him. Moral: know your capability. Do not boast beyond that. តោះឥឡូវបងប្អូនទាំងអស់គ្នាក្រោយពីស្ដាប់ teacher អានអត្ថបទនេះយ៉ាងយឺតជាទីបំផុតហើយបន្តមកទៀតយើងមកស្ដាប់មើលអត្ថន័យវាយ៉ាងម៉េចដែរបើសិនបងប្អូនទាំងអស់គ្នាអានអត់តាន់កន្លែងណាអាចខាវីដេអូនេះថយក្រោយដើម្បីរៀនអានម្ដងទៀតតោះនៅក្នុងរឿងនេះគឺ The Cat and the Fox សត្វឆ្មាហើយនិងសត្វកញ្ជ្រោង A cat and a fox were good friends តោះឥឡូវ teacher បកប្រែមួយឃ្លាម្ដងអញ្ចឹងនៅពេលដែលយើងអានដូចគ្នាគឺយើងអានឃើញសញ្ញា full stop នៃសញ្ញាចុចមួយនេះគឺ full stop ស្មើនឹងសញ្ញាខណ្ឌអញ្ចឹងបងប្អូនបកប្រែម្ដងទៅហើយបងប្អូនតម្លាក់សលេងម្ដងទៅ A cat and a fox were good friends សត្វឆ្មាហើយនិងសត្វកញ្ជ្រោងគឺជាមិត្តភក្តិដែលល្អជាមួយគ្នា One day they argued as to who was smarter ថ្ងៃមួយ one day ថ្ងៃមួយពួកគេបានឆ្លោះគ្នាដើម្បីស្វែងរកមើលថាតើនរណាគេឆ្លាតជាងអញ្ចឹងពីរនាក់ហ្នឹងគឺកំពុងតែឆ្លោះគ្នាដើម្បីស្វែងរកដៃគូថាតើនរណាគេឆ្លាតជាង The fox boasted នៅពេលដែលយើងឃើញបែបនេះគឺយើងបកប្រែឲ្យហ្មងមកនៅពេលដែលឃើញសញ្ញាថ្មិញកណ្ដុរដែលគេដាក់ពាក្យសម្ដីចូលទៅអានឹងចាំបកប្រែតាមក្រោយក៏បានដែរ The fox boasted អញ្ចឹងសត្វកញ្ជ្រោងនោះបានអួតសត្វកញ្ជ្រោងនោះបាននិយាយអួតថា I know many tricks ខ្ញុំដឹងល្បិចជាច្រើនគេថាគេដឹងល្បិចជាច្រើនគេដឹងបបាយកលជាច្រើនមានន័យថាគេចេះល្បិចកិច្ចកលជាច្រើន I can jump ខ្ញុំអាចលោតបានកញ្ជ្រោងគេថាគេអាចលោតបាន I can dance ខ្ញុំអាចរាំបាន I can stand on my two legs ហើយកញ្ជ្រោងក៏បាននិយាយទៀតថាខ្ញុំអាចឈរជើងទាំងពីររបស់ខ្ញុំបានមានន័យថាគាត់អាចឈរដោយប្រើជើងពីរបានគាត់ថាតបទៀតថា I can swing on my one leg ហើយខ្ញុំអាចយល់ជើងមួយចំហៀងបាន etc នឹង teacher អានថា etc មានន័យថាមានល្បិចផ្សេងទៀតដែលគាត់អត់និយាយអស់ទេអញ្ចឹង The cat knew only one trick ស្រាប់តែដល់ពេលឆ្មាវិញគឺសត្វឆ្មាបានដឹងល្បិចតែមួយគត់ IE នេះគឺឧទាហរណ៍ To climb up a tree ឆ្មាក៏ដឹងតែមួយគត់គឺចេះឡើងតែដើមឈើទេ While they were arguing they heard gunshot and the sounds of hunter ខណៈពេលដែលពួកគេកំពុងតែឆ្លោះគ្នាពួកគេបានឮសូរកំភ្លើងហើយនឹងសំឡេងរបស់អ្នកប្រមាញ់មួយរូប The cat quickly climbed up the tree nearby while the fox tried all his tricks ចឹងសត្វឆ្មាក៏បានឡើងដើមឈើនៅក្បែរនោះយ៉ាងលឿនខណៈពេលដែលសត្វកញ្ជ្រោងបានព្យាយាមប្រើល្បិចកិច្ចកលរបស់គាត់ទាំងអស់ But none of these tricks work and the hunter soon caught him ប៉ុន្តែ
ល្បិចទាំងអស់នោះគឺមិនបានការទេឬមួយក៏យើងបកប្រែថាមិនមានល្បិចណាទាំងអស់នោះប្រើការកើតទេហើយអ្នកប្រមាញ់ក៏បានចាប់វាយកទៅរំពេចនោះឬមួយក៏ភ្លាមនោះ moral កន្លែងនេះគឺស្មើនឹងពាក្យថាតម្លៃអប់រំ know your capability do not boast beyond that តម្លៃអប់រំក្នុងរឿងនេះគេចង់បង្ហាញថាសូមដឹងសមត្ថភាពខ្លួនឯងឲ្យច្បាស់កុំអួតលើសពីអ្វីដែលខ្លួនឯងអាចធ្វើបានឬមួយក៏ដឹងពីសមត្ថភាពខ្លួនឯងសូមកុំអួតឲ្យលើសពីការពិតអីជាដើមណាអញ្ចឹងក្រោយពីអានអត្ថបទនេះហើយបងប្អូនទាំងអស់គ្នានឹងដឹងពីតម្លៃអប់រំនៅក្នុងរឿង The Cat and the Fox ហើយព្យាយាមអានអត្ថបទនេះម្ដងហើយម្ដងទៀតទាំងការបញ្ចេញសំឡេងហើយសូមរៀន vocabulary ទាំង3 paper នេះទាំង3សន្លឹកនេះសូមបងប្អូនចម្លងវាដាក់ចូលនៅក្នុងសៀវភៅ Okay, at least thank you for watching this video. Goodbye. See you next video.